ញុំទៅសួរគេខ្ញុំអត់ស្គាល់ទេខ្ញុំនៅនោះអត់ស្គាល់ប្រធានភូមិអត់ស្គាល់ប៉ោះអីទេខ្ញុំទៅសួរគេហើយការទៅបាន45ថ្ងៃនោះអញ្ចឹងខ្ញុំទៅជម្រាបប្រាប់ប្រធានភូមិជម្រាបប្រាប់ប៉ោះថាពួកខ្ញុំវិញវាយខ្ញុំបដិញ្ញខ្ញុំចេញពីផ្ទះឲ្យទៅហៅម៉ែឪខ្ញុំឲ្យផ្ដិតមួយដៃកូនគាត់ហើយគេសេកថាស្នាមផ្ដិតមួយដៃទៅគេសួរថាផ្ដឹងដែរអត់ខ្ញុំថាខ្ញុំអត់ផ្ដឹងទេខ្ញុំគ្រាន់ជម្រាបប្រាប់ឲ្យដឹងកុំឲ្យថាខ្ញុំនឹងចោះចោលកូនគាត់បាទអញ្ចឹងខ្ញុំទៅតង់យកជិះម៉ូតូដែលម៉ែខ្ញុំចែកឲ្យមកគ្រឿងនេះខ្ញុំជិះទៅខាងកំពង់ចាមពីរដ្ឋណាក្រីមកមកកំពង់ចាមខ្ញុំសុំលុយតាធីតាធីនៅភូមិមួយនោះគាត់ចិញ្ចាក់ខ្ញុំ200,000គាត់ឲ្យខ្ញុំបាន100,000ខ្ញុំទិញទូរស័ព្ទចុច7,000ហើយនឹងសល់បានធ្វើសហ៊ុយយ៉ាងសក់នឹងមកដល់ផ្ទះម៉ោង9ផឹកដល់មកដល់ស្អែកឡើងខ្ញុំម៉ែប៉ាខ្ញុំទៅដល់ប្រាក់ដាផ្លូវគាត់ទៅមកបងខ្ញុំឈ្មោះហ៊ីណេតនៅកញ្ចេះនឹងថាមិនបាច់ឲ្យម៉ែឲ្យឯងមកផ្ទះអញឲ្យចូលអត្តកាហ្មងទៅទៅដល់រដ្ឋអាក្រីទទួលថ្ងៃអាទិត្យថ្ងៃអាទិត្យថ្ងៃទី1ខែ5អត្តកាមកហៅម៉ែប៉ាខ្ញុំនឹងនៅផ្ទះខ្ញុំសុំគេដេកសុំតែគេដេកអញ្ចឹងទៅព្រមឡើងមកហៅថ្ងៃអាទិត្យហ្នឹងថាឪពុកខ្ញុំខ្ញុំប្តឹងពីខ្ញុំទៅចូលអត្តកាថាខ្ញុំចង់ចោលកូនគាត់ឲ្យកូនគាត់ស្នេហ៍ខ្ញុំហើយខ្ញុំសុំបដាការ30,000 ដុល្លារហើយម៉ែប៉ាខ្ញុំអត់បានទៅទេព្រោះថារឿងហៅហ្នឹងអត់ត្រូវចូលតឡាការអចូលអត្តកាទេខ្ញុំត្រូវការទៅនិយាយជាមួយតឡងនៅផ្ទះសិនដល់ថ្ងៃទី2គាត់ប្តឹងខ្ញុំចូលសាលាឃុំថាខ្ញុំនឹងចោះចោលកូនគាត់ឲ្យកូនគាត់លែងខ្ញុំហើយខ្ញុំសងបដាការ30,000 ដុល្លារហើយគាត់ថាសាលាឃុំមិនទាន់ដោះស្រាយខ្ញុំគាត់ថាទៅពីបដងនេះជូនដល់ណាដល់ទៅដល់អំពេញក៏ដល់ទៅដល់ពេលគាត់ចឹងបានខែ10នាទីគាត់ទៅមកពួកអង្គនៅសាលាឃុំនោះថាមិនបាច់ចាំដោះស្រាយវាទេមិនបាច់ចាំបញ្ជូនទេប្រកបស្នងហួងចោលថ្នឹងមិនបាច់ចាំធ្វើកដាស់ឲ្យវាទៅយកឡានទេហើយដល់ពេលគាត់ទៅសរសេរពីបដងមួយទៀតចូលអត្តកាថាខ្ញុំនឹងឈប់ទទួលស្គាល់ខ្ញុំជាកូនប្រសាទៀតហើយឲ្យកូនគាត់លែងខ្ញុំហើយខ្ញុំសងបដាការ30,000 ដុល្លារហឹបអស់យកទ្រព្យសម្បត្តិដែលនៅផ្ទះគាត់ទាំងអស់ហើយ3ទ្រព្យសម្បត្តិគេទាំងរស់ហ្មងហើយ3ដបហិកតានៅសមុទ្រសេដាដែលម៉ែខ្ញុំកម្រងចែកឲ្យនឹងមិនទាន់បានទៅធ្វើបានមកចោលផងគាត់ដកយកទៀតគាត់ចេញមកនឹងគាត់ថាគាត់ច្អល់មុខថា10ហិកតានៅសមុទ្រសេដាខ្ញុំដកយកទៀតដកដោយសារអីមានសិទ្ធអីដកគាត់ទាន់បានទៅធ្វើបានមកចោលទេមានទ្រព្យសម្បត្តិអីជាម្ចាស់កម្មសិទ្ធិឈ្មោះស្អីនេះឈ្មោះអីអានេះគេប្តឹងពីបោះកន្លែងតឡាកើកន្លែងអត្តកានឹងថ្ងៃទី4ខែ5ដល់ពេលថ្ងៃឲ្យអត្តកានឹងពេលហើយខ្ញុំចូលគឺសម្លុតខ្ញុំរហូតអត្តកាខឿនអត្តកាអីគេអត្តកាខឿនឃុំអីហ្នឹងអត្តកាស្រុកអីគេអត្តកាស្រុកអណ្ដងមាសបាទអណ្ដងមាសអត្តកាស្រុកអណ្ដងមាសបាទឈ្មោះខឿនអត្តការងស្រុកអណ្ដងមាសអាហ្នឹងនៅខាងខេត្តរតនគិរីខេត្តរតនគិរីអណ្ដងមាសចាខេត្តរតនគិរីអូខេបាទហើយអញ្ចឹងអត្តកាហ្នឹងគម្រាមយើងថាម៉េចថាមកចែកស្ដាប់ឯងអត់មានហាក់អាពេលអញហៅមកដោះស្រាយឯងមិនចាប់មកខ្ញុំថាខ្ញុំអត់គុំទៅពេលនោះអត់ទៅខ្ញុំថាម៉ែប៉ាខ្ញុំគាត់អត់បានមកព្រោះឯងហួរញៅអត់ត្រូវចូលអត្តកាទេខ្ញុំសុំម៉ែប៉ាខ្ញុំសុំទៅនិយាយជាមួយតឡងនៅផ្ទះសិនឲ្យគាត់ទៅសួរប្រធានភូមិឃុំសិនគាត់ថាមកភូមិឃុំនឹងធំជាងអត្តកាគាត់ថាអញ្ចឹងចូលមកខ្ញុំសតថាខ្ញុំសតហើយហើយចេះអញ្ចឹងមកពីអរេងចេះចោះថាខ្ញុំសពគ្រប់បែបយ៉ាងតែដូចថតគាត់ឆែកទូរស័ព្ទខ្ញុំកបាយបាត់ខ្លួនហើយដល់ពេលថ្ងៃទីយកអត់ហើយកូនខ្ញុំស្គាល់លើកទី1លើកទី2ទី1កូនខ្ញុំទៅធ្វើអត្រាឲ្យគាត់នៅក្នុងព្រៃចាចាគាត់ឲ្យ200,000ហ្នឹងស្គាល់លើកទី1ដល់លើកទី2
កូនខ្ញុំអាទី2ហ្នឹងវាធ្វើលងោនៅចិត្តផ្ទះគាត់ហ្នឹងគោដឹកម៉ាស៊ីនដឹកអីសិនបោកណាចាវាយលងោចិត្តផ្ទះគាត់ហ្នឹងគោវាយលងោអត់កើតគោគាត់ហៅវាយស្រូវលើកទី2ហ្នឹងកូនខ្ញុំអត់ស្គាល់តែប៉ុណ្្នឹងទេចាចាប៉ុន្តែកូនខ្ញុំអាទី2ហ្នឹងថាម៉ែមិនមិនទៅដឹងអស់សុកណាហ្មងហើយក៏ម៉ែចាខ្ញុំក៏ប្រងព្រៀងខ្ញុំសួរចិត្តកូនកូនក៏ប្រងព្រៀងថាចូលម៉ែឲ្យទៅណាទៅនឹងទៅដល់អញ្ចឹងខ្ញុំនឹងទេតាមទូរស័ព្ទខ្ញុំទេតាមទូរស័ព្ទនោះនៅចកាណាចាចាចាខ្ញុំទេសួរថាមើលអូនបើសិនបងដែលស្ដីតដឹងកូនអូនឯងឲ្យកូនខ្ញុំអូនឯងឲ្យអត់ចាហើយគាត់នឹងក៏និយាយថាចាំតិចចាំភាសាគ្នាស្រាប់អត់ដល់ទៅពេលមកសធុះគាត់ថាខ្ញុំសុំទៅលេងផ្ទះមិញឯងថ្ងៃសៅរ៍ខ្ញុំសួរថ្ងៃសៅរ៍ណាចាបើអញ្ចឹងថ្ងៃអាទិត្យសុំទៅលេងផ្ទះខ្ញុំមកខ្ញុំថាគុំទៅអីផ្ទះខ្ញុំបិទវាចោលទេចាតែចាំថ្ងៃច័ន្ទហ្មងទៅអូនអើយស្អាតទទួលថ្ងៃច័ន្ទថ្ងៃច័ន្ទគាត់ទៅស្អាតគាត់យកពលាញ៉ាំឲ្យខ្ញុំហ្មងនេះពលានឹងកប៉ាល់អូតាទៀតគាត់មកយើងទូរស័ព្ទសួរហ្នឹងគាត់រកពលារកអីឲ្យយើងចូលស្ដីតដឹងការយកហ្នឹងនិយាយគ្នាប្រហែលថ្ងៃនិយាយគ្នាមួយថ្ងៃហ្នឹងខ្ញុំយកពលាឲ្យខ្ញុំតែហ្មងនេះពលាគាត់មានអញ្ចឹងទៀតណាចាចានេះពលាចង់បានហ្មងយកមកលេងឲ្យហត់ពលាឲ្យយើងការទៅហ្មងខ្ញុំមានញ៉ឹងសាក់សៃចាក់ទុំដល់លើច្រើនគ្នាណាអូតែទុំតំកាហើយថ្មីថ្មីនេះទៅចឹងណែបានកាហើយកាតាំងពីថ្ងៃមិញត្រូវថ្ងៃ14ឬថ្ងៃ15ខែ3 2022ចាចឹងតំកាហើយក្តៅក្តៅហ្នឹងគិតទៅ10ខែហើយ10ខែជាងហើយចាហើយពេលដែលនោះនៅជាមួយកូនកំមុំគេហ្នឹងមិនដែរកូនកំមុំគេមានកោសរស់ធ្វើបាបអីឬក៏គេមិនអីមិនអីឲ្យកូននិយាយមើលអូចាចំឡោយយើងចានិយាយទៅប្តីប្រពន្ធខ្ញុំអត់ឆ្លោះគ្នាទេតែគ្រាន់តែមកពីប៉ាក្មេកគឺគៀបបខំគាត់រហូតខំប្រពន្ធរហូតហ្នឹងបខំបែបម៉េចបខំឲ្យយើងលែងគ្នាអញ្ចឹងទៅបាទអូហើយលែងយើងហើយកូនកំមុំគេអាយុម៉ែន16ហើយប្តីប្រពន្ធអត់តន់ចោះតាស៊ីវិលទេតែគ្រាន់ខ្ញុំពេលខ្ញុំទៅតាំងខ្ញុំធ្វើច្បាប់ទ្រាប់ទៅធំត្រូវអូភូមិឃុំហើយសក់ទៀតហើយគាត់ព្រមព្រៀងឲ្យការឲ្យអីអញ្ចឹងទៅបាទដល់កហើយណាចានៅទៅដែរខ្ញុំទៅធ្វើការក្រុមហ៊ុនចិនហ្នឹងផងព្រៀងឲ្យខ្ញុំទៅធ្វើដល់ពេលក្រោយមកគាត់អត់ឲ្យទៅធ្វើគោខ្ញុំទៅជំនាញប្រាប់ចិនវិញថាពុកក្មេកខ្ញុំអត់ឲ្យខ្ញុំទៅធ្វើទេដល់ពេលគាត់យកសម្ភារៈយើងទៅណាបងសួរកាត់បន្តិចចុះនៅទឹកនៅផ្ទះគាត់គាត់យកថាបាទរយៈពេលមួយឆ្នាំមួយឆ្នាំពេញហ្នឹងម៉ាស៊ីនអីអីហ្នឹងគឺនៅលើផ្ទះគាត់ហ្នឹងទាំងអស់បាទនៅផ្ទះគាត់គាត់ប្រើផ្ទះសម្រាប់ទាំងឡានទាំងអីហ្នឹងឡានហ្នឹងឡានអីគេឡានអ៊ីហ្វាកែឆ្នៃប៉ាខ្ញុំយកលុយធនាគាររៀបចិត្តអស់30,000ហើយគាត់ដល់ពេលគាត់មកប្តឹងខ្ញុំចូលតុលាការថាខ្ញុំនឹងជន់សង្ស័យឆោបោកតុលាការសង្ស័យរឿងអីឆោបោករឿងអីខ្ញុំមិនដឹងដែរព្រោះដល់ពេលក្រោយមកប្តឹងម៉ែប៉ាខ្ញុំថាម៉ែប៉ាខ្ញុំទៅដល់កូនគាត់ចាប់ពាក់លុយនៅចាប់ពាក់ថ្លៃទឹកដោះ4,000ដុល្លារទៀតគាត់ថាអញ្ចឹងហើយគេយកប្រមាណថ្លៃទឹកដោះនោះគាត់ថាកូនគាត់អត់ប្រកបទេដាក់ក្រែងលក់គាត់ដាក់ដែរមានលទ្ធភាពជួយបានជួយប៉ុណ្្នឹងទៅហើយម៉ែខ្ញុំឮតែម៉ែខ្ញុំជួយ3,000គាត់ទាលុយម៉ែប៉ាខ្ញុំតាំងពីពាក់កណ្ដាលខែ2តែទាលុយម៉ែខ្ញុំហើយបខំសួរខ្ញុំទៀតថាអង្ការម៉ែអនឯងផ្ញើលុយឲ្យអង្គិតគូអញ្ចឹងដល់ពេលអញ្ចឹងទៅម៉ែផ្ញើលុយអីឲ្យឲ្យថ្ងៃមួយគូតតាំងខ្ញុំហ្នឹងប្រពន្ធខ្ញុំហ្នឹងនៅក្នុងហោងបាយខ្ញុំកំពុងធ្វើមហោបគាត់យកកូនក្រវ៉ាត់មកឆ្អល់ចកេះខ្ញុំចេះខ្ញុំថាជឿតែខ្ញុំហ៊ានចាក់អត់ខ្ញុំថាអឺបើចាក់ខ្ញុំទៅខ្ញុំងាប់ខ្ញុំបានពីណាការជាមួយងាប់ងាប់ទៅបើគូតតាំងអីខ្ញុំអត់ឆ្លាញ់ផងអត់ស្អាតខ្មៅទៀបខ្មៅអត់សមមួយគេថាអញ្ចឹងដល់ពេលល្ងាចឡើងខ្ញុំសួរម៉ែក្មេងខ្ញុំថាអីអាពេលខ្ញុំតតាំងកូនម៉ែប៉ាខ្ញុំតតាំងហ្នឹងអីមានសួរចិត្តកូនអត់ថាយកខ្ញុំហ្នឹង
ផមផមយកខ្ញុំហ្នឹងដល់អញ្ចឹងគាត់ថាអឺសួរដែរតែគ្រាន់គ្រាន់តែអង្គុយញុំញុំអត់អត់និយាយអញ្ចឹងទៅប្រើមកទៅដល់ពេលល្ងាចឡើងប្រពន្ធនឹងយំបដាឲ្យបាល់មកប្រាប់ខ្ញុំថាពូឯងបាក់ចំភ័យទេថាអញ្ចឹងដល់ពេលការឲ្យធម្មតាតោះតាប៉ាក្មេងក៏ខំទេចាហើយអញ្ចឹងដល់គេស្អីស្អីណាដូចលក់លក់គ្នាប៉ុន្តែអត់បាននិយាយឲ្យម៉ៃបើគេអត់បាននិយាយថ្លៃទឹកដោះម៉ៃឲ្យគេអស់ម៉ានហើយ3000ឲ្យ3000ការហ្នឹងណាចាចាំដាក់មីក្រូមកចាកាលហ្នឹងខ្ញុំសួរប្រពន្ធខ្ញុំតែសួរខ្ញុំមិនដឹងចិត្តហ្នឹងដែរពេលខ្ញុំនេះណានិយាយចាថាបើសិនណាខ្ញុំទៅដឹងឲ្យកូនខ្ញុំសងណាឲ្យអត់គាត់គេឆ្លើយថាឲ្យខ្ញុំសួរថាឲ្យនឹង2ថ្ងៃទៀតស្រាប់មកដល់ផ្ទះខ្ញុំហុចក្តាស់ពលានេះចាដល់ហុចក្តាស់ពលាបានប្រហែលជា4-5ថ្ងៃខ្ញុំតែសួរតែប្រកបប្រមាណនេះប្រមាណចាគាត់ឆ្លើយថាកូនខ្ញុំមកដាក់កញ្ឆែងលក់ទេប្រកបក៏អត់ប្រកបដែរតាមសមត្ថភាពជួយខ្ញុំប្រមាណប៉ុនខ្ញុំទៅឆ្លើយ3000អូខ្ញុំជួយ3000 3000 3000តែប៉ុន្តែ3000ហ្នឹងខ្ញុំអត់មានខ្ញុំប្រគល់ឲ្យផ្ដាច់បងទៅខ្ញុំអត់មានលវលអីទាំងអស់ប៉ុន្តែខ្ញុំនៅសុំទៀតនឹងហើយនឹងសុំ3តុកចាំ3តុកមកវិញ3តុកហ្នឹងគឺខ្ញុំនៅឆ្ងាយខ្ញុំអត់មានជូនឆ្នាំជូនចានពីនេះទៅទេព្រោះខ្ញុំអ្នកចងាយចាខ្ញុំសុំ3តុកសម្រាប់ភ្ញៀវខ្ញុំដែលខ្ញុំយកទៅចាអញ្ចឹងក៏ចង់ទៅអញ្ចឹងក៏ចង់ព្រមព្រៀងគ្នារួចអស់ហើយចាប៉ុណ្្នឹងតែប៉ុណ្្នឹងទេបាទតែប៉ុណ្្នឹងអត់មាននេះទេហើយចាំមកចេញរឿងយើងខ្វះលុយ4000មកពីណាបាទអញ្ចឹងមកខ្ញុំស្គាល់ថាពេលចូលប្តឹងខ្ញុំចូលសាលាឃុំថាកូនខ្ញុំចោះចោលកូនក៏ទា30000ដុល្លារហើយពេលហ្នឹងអាធរគេថាម៉េចអ៊ំអាធរគេមិនទាន់រហូខុសត្រូវផងចោតកូនខ្ញុំពីនេះពីនោះអាកូននេះវាហាមាត់បើប៉ាឯងបើឲ្យឯងចោតខ្ញុំយ៉ាងយ៉ាងហ្នឹងឥឡូវឲ្យឯងហ៊ានស្បតទេអត់មួយអាកូនអាកូននេះហ៊ានឆ្លៃមួយអីយ៉ាងបាត់ធំលឿនមកចាំអូច្បាប់ប្រទឡប់ឯងចង់ទៅប្តឹងដល់ណាប្តឹងទៅដល់ទៅខាងអាញាធរគេហ្នឹងបិទសំណុំរឿងតាមតាហ្នឹងទៅគេតាមហ្នឹងទៅគេក៏ហៃទៅដល់ហៃទៅបើកឡានចាញ់មកសទុបរត់តែមកអរែងជំនួយការគេថាកប់សំណុំរឿងចោលទៅមកចាំធ្វើកដាស់ឲ្យវាទៅយករបស់ទ្របទេហើយរបស់គេទ្របគេឲ្យគេទៅយកវិញទៀតលើតាំងដល់មកម្លងស្អែកឡើងចូលមកដល់អធិការប្តឹងអធិការទាខ្ញុំ30000ដុល្លារទៀតទាវិបត្តិអីទៀតទាវិបត្តិថាកូនខ្ញុំចោះចោលកូនគាត់ងើបដល់ទៅម្លងពីរថ្ងៃខ្ញុំអត់នៅខ្ញុំមកផ្ទះខ្ញុំមកជួបខ្លួនខ្ញុំឲ្យកូនដប់មកផ្ទះជិះម៉ូតូចាហួយហើយម៉ែវាចូលទៅកន្លែងមន្ត្រីយុទ្ធធរចាយុទ្ធធរដែលទៅអញ្ជើញអីវ៉ាន់ជួយអញ្ជើញអីវ៉ាន់ដាក់លឺឡានយកមករដ្ឋនគរីនឹងមន្ត្រីយុទ្ធធម៌ឈ្មោះឆៃហ្នឹងណាឈ្មោះឆៃហ្នឹងធ្លាប់ទៅជាមួយអូនហើយនឹងខាងឪពុកក្មេកហ្នឹងទៅយកសម្ភារៈពីតែអ៊ំឯងមកដែរបាទហើយតាំងមួយទៀតអស់ខ្ញុំអត់ស្គាល់ឈ្មោះអាហ្នឹងអត់ត្រឡងវិញនិយាយថាគាត់ហ្នឹងអរិញហាងព្រះញ៉ាព្រះញ៉ាព្រះញ៉ារងចាញ៉ារងចាអត់ស្គាល់ឈ្មោះទេមួយមុខកំណើឃើញណាដល់យកមកចូលកន្លែងយុទ្ធធនចុះ20000បាត់ហើយចាហើយអូនខ្ញុំសួរចុងក្រោយហ្នឹងគេបញ្ជូនរឿងហ្នឹងឥឡូវឡើងទៅតុលាការគេប្តឹងអ្ហ្មងទៅតុលាការហ្នឹងប្តឹងពីបាត់អីពីបាត់ថាខ្ញុំនេះនៅជាពាក់ថ្លៃពីដំបងចូលទៅតុលាការគេអត់ទាន់និយាយអីមានតែពាក្យប្តឹងខ្ញុំឯងចូលទៅតុលាការគឺកាប់ចោលចាហ្នឹងដល់តែពេលឈ្មោះហ្នឹងដែលគេហៅខ្ញុំឡើងចូលតុលាការទៅសួរព្រះញ្ញានឹងសួរថាអ
របស់នឹងរបស់ពីណាចាសួរតឡងនឹងឡងផងចាបងរបស់ខាងផងចាសួរតឡងស្រីទៀតរបស់របស់ខាងណារបស់ខាងផងចាសួរកូនសាទៀតរបស់របស់ខាងណារបស់ខាងកូនផងអឺរបស់បានបកប្រេញ៉ាបកមិនសួរតឡងផងវិញមកឲ្យគេវិញអត់ចាអត់ឲ្យមូលហេតុអីបានមិនឲ្យមូលហេតុមកឲ្យប្រាក់ថ្លៃទឹកដោះខ្ញុំ4000នៅជាអីដោះខ្ញុំ4000ដុល្លារទៀតបានខ្ញុំអត់ឲ្យខ្ញុំខំរបស់នឹងຕົកបើបាន4000មកឲ្យខ្ញុំមកឲ្យហេតុអីតឡាអញ្ញាអីគេប្រេញ៉ាគេថាម៉េចប្រេញ៉ាគេថាវត្តវ៉ាន់ច្រើនណាខ្ញុំមិនដឹងកាត់ក្តីម៉េចទេឥឡូវពាក្យបណ្ដឹងច្រើនពេកត្រូវភាគីទាំងសងខាងដកពាក្យបណ្ដឹងចេញខ្លះបានខ្ញុំដោះស្រាយចេញបើមិនដកខ្ញុំដោះស្រាយកើតទេប្រេញ៉ាថាយ៉ាងណាចាដឹងពាក្យបណ្ដឹងស្អីបើពាក្យបណ្ដឹងខ្ញុំដាក់ទៅទៀមទាយកតធលរបស់ខ្ញុំមកវិញទេចាឥឡូវខ្ញុំសួរបើតើវិញសម្ភារៈទាំងឡានទាំងអីហ្នឹងអូនមានឯកសារជាម្ចាស់កម្មសិទ្ធិដែរអត់នេះនេះនេះខ្ញុំមាននេះឡានហ្នឹងអូនមានកាតគ្រីមានអីសម្រាប់អត់មានទេអត់មានទេឡានកែឆ្នៃឡានកែឆ្នៃតើមានលិខិតស្នាមអីជាម្ចាស់ឬសម្ភារៈប្រើប្រាស់ទាំងអស់ហ្នឹងដែរអត់ទេមានណាស់ដោយថារែងអ្នករៀបឡានហ្នឹងបញ្ជាក់ឲ្យខ្ញុំតាចាចាណាណាណាអីណាណាមានលិខិតបញ្ជាក់ពីភូមិឃុំហើយជាងកន្លែងរថយន្តទៀតចាហើយគេបណ្ដឹងហើយស្អីគេខ្លះនៅក្នុងនឹងម៉ាស៊ីនអីម៉ាស៊ីនអីនោះមានលិខិតទិញលក់អីមកជាម្ចាស់របស់យើងជាម្ចាស់ទ្រព្យអីអត់ទេមានមានមកគេលើមកជួយមើលមើលណាម្ចាស់ទ្រព្យអីណាហើយថតនោះបោះចូលមើលមើលជាម៉ែកន្លែងរថយន្តអើឈ្មោះយើងជាងកន្លែងកន្លែងរថយន្តហាងទីជាបរិវត្តគេដឹងលើមើលអាស្នាមមេដៃច្រើននោះមានថតដាក់ចូលណាស្នាមមេដៃច្រើនណាចាលិខិតទៅមើលអានមកប៉ាគេលើទៅអាស្បីអានហ្នឹងតិចលិខិតហ្នឹងអឺចាចាំតិចណាណែបងបារាណែមកឆ្លឹកទៀតណាសត្វតាស្នាមស្នាមមេដៃទាំងអស់មកដែរឥឡូវអូនីតិនេះទៀតណាតែយើងសំអានទីលិខិតបញ្ជាក់ធានាអះអាងយើងខ្ញុំជាប្រជាពលរដ្ឋនឹងចាស់ប្រតិចារនៅក្នុងភូមិវាលធ្នង់ឃុំបុកណៅស្រុកចំការលើខេត្តកំពង់ចាមសូមធ្វើការឆ្លើយបំភ្លឺបញ្ជាក់ការប៉ັດជូនអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់មេតាជ្រាបថា1សម្ភារៈដូចមានរីឈ្មោះខាងក្រោមឡានកែឆ្នៃម៉ាក់អ៊ីហ្វាពណ៌ខៀវមួយគ្រឿងគ្មានផ្លាកលេខម៉ូតូកង់4មួយគ្រឿងម៉ូតូសំតោពណ៌ខ្មៅគ្មានផ្លាកលេខត្បាល់បោកស្រូវពណ៌ខៀវមួយគ្រឿងឌីណាម៉ូភ្លើងមួយគ្រឿងពណ៌ខៀវបោសប៉ុបផ្សាមកឈុតចាឲ្យម៉ូទ័រស្វានតូចធំចំនួន1ឈុតម៉ូទ័រកាត់តូចធំចំនួន1ឈុតធូបផ្សាចាចំនួន1ឡាំងហើយធុងបាស់1ឈុតគឺពិតជាទ្រព្យសម្បត្តិរបស់ឈ្មោះម៉ែនជាភេទប្រុសឆ្នាំកំណើត1959និងប្រពន្ធឈ្មោះហួតសុកអ៊ីនចាភេទស្រីឆ្នាំកំណើត1964មានទីលំនៅនៅខាងភូមិវាលធ្នង់ឃុំបុកណៅស្រុកចកាលើខេត្តកំពង់ឆ្នាំប៉ិតប្រកាសមែនចាសម្រាប់ជារួមមកគឺពួកគាត់ព្រមធ្វើសាកសួរថារបស់ទ្រព្យទាំងអស់នោះគឺពិតជារបស់ភៀកគីខាងអ៊ំប្រុសអ៊ំស្រីអញ្ចឹងចាចាដែលមានស្នាមមេដៃហ្នឹងគឺឡើងពីស្លឹកជាប់គ្នាណេះចាអូប្រដិតប្រដិតដល់ហើយបងប្អូនប្រិយមិត្តស្ដាប់ ABC គឺគាត់បញ្ក៏មានខ្លាចទេស្នាមមេដៃទាំងអស់នេះចាដែលបញ្ជាក់ថាគឺសិតតែជាសាកសួរដឹងឮរឿងទ្រព្យរបស់ទាំងអស់ហ្នឹងចាអញ្ចឹងរឿងរ៉ាវទាំងអស់ហ្នឹងតាំងពីខុំតាំងពីអតិកាតាំងពីស្រុកអីឥឡូវគេដោះលែងចាញ់អស់ហើយគេរុញឡើងទៅតុលាការអញ្ចឹងត្រូវអត់ទេអូនចាមកទល់នឹងពេលនេះក៏តុលាការហ្នឹងរុញទៅអំចូលទៅតតាំងក្តីនេះនៅតុលាការហ្នឹងកាលពីថ្ងៃទីប៉ុន្មានថ្ងៃទី13ខែ5 13ខែ5 2022ហើយចូលទៅតតាំងគ្នានៅតុលាការហ្នឹងបានម្ដងហើយបានម្ដងហើយនិយាយទៅអង្គការទីអង្គការចាអឺហើយខ្ញុំគិតទៅខ្ញុំអឺមេអង្គការបានម្ដងខ្ញុំនិយាយចូលតុលាការចូលតុលាការហ្នឹងគិតទៅខ្ញុំយកសេវាខ្ញុំមេធាវីយកសេវាខ្ញុំ3លាន
តែចូលប្រមាណចូលប្រមាណដងហើយយើងហើយចូលប្រមាណដងហើយចូលតតតាំងក្តីគ្នានឹងប្រមាណដងហើយចូលច្រើនដែរតតទៅច្រើនបាទតតាំងគ្នាបានពីរដងពេលពេលយកសេវាខ្ញុំហើយអត់ហៅខ្ញុំមកម៉ាត់សោះដល់អញ្ចឹងខ្ញុំទេសួរហៅខ្ញុំឡើងទៅច្រើនដងហើយអាហ្នឹងដែលពាក្យបណ្ដឹងខ្ញុំណាដល់ពេលពាក្យបណ្ដឹងតវុតហ្នឹងដែលថាខ្ញុំជាពាក់លុយហ្នឹងគេហៅចូលទៅពីរដងចាចាពីរដងហ្នឹងបើពាក្យបណ្ដឹងគេ24ម៉ោងទៅដល់ផ្ទះខ្ញុំអាដេកាក៏ហៅហ្នឹងណាទៅដល់រែងផ្ទះខ្ញុំដល់តាពាក្យបណ្ដឹងខ្ញុំមេធាវីនោះអត់មានហៅខ្ញុំសោះចាយកលុយខ្ញុំយកសេវាខ្ញុំ3លានហ្នឹងណាអត់ហើយខ្ញុំចោះតើខ្ញុំតាក់តងតាមមកទៅបងបានឡើងមកឡើងមកឡើងមកគិតទៅ10ខែត្រឹមឥឡូវខ្ញុំសួរអូនមកវិញបកកាត់ត្រឹមថាអូនចូលទៅតតាំងក្តីនឹងជាមួយនឹងបានជាមួយតឡងនឹងបានប៉ុន្មានដងហើយខ្ញុំសួរមួយវគ្គមួយអរ៉ែងតតាំងគ្នានឹងរឿងជាលុយ4000ដុល្លារនឹងម្ដងដល់វគ្គទី2ប្រដឹងខ្ញុំអូខេឥឡូវថា2ដងណាមែនទេ2ដងនោះគេសម្រេចថាម៉េចហើយគេអត់មានសម្រេចផងគេសម្រេចថាទាត់ចោលលែងអាទាត់ចោលទេការរែងឈ្មោះវុតហ្នឹងឥឡូវចេះវិញណាខ្ញុំសុំលេខទូរស័ព្ទឪពុកក្មេកអីទាំងអស់ហ្នឹងមកហើយចាំតាក់ទងនៅវគ្គក្រោយម៉ោងក្រោយយើងឡាយរឿងនេះម្ដងទៀតដល់ប្រិយមិត្តអ្នកស្ដាប់ ABC ដែលស្ដាប់ពេលវេលាយើងអស់ហើយសម្រាប់ម៉ោងនេះនៅម៉ោងក្រោយចាំជួបគ្នាជាបន្តនៅក្នុងផេកអាចារ្យ A ក៏ដូចជា App អាចារ្យ A សុំសម្រាប់